ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមកអានសៀវភៅភាសាខ្មែរថ្នាក់ទី2កូនល្អស្ដាប់ពុកម៉ែសិស្សពូកែស្ដាប់គ្រូមេរៀនទី39យើងទៅសាលារៀនចំរៀងលំនាំបទផ្កាយលើមេឃមកមិនយើងអើយកុំនៅកិនតោយទៅសាលារៀនដើរអែបខាងស្ដាំតាមគ្រូបង្រៀន ទៅសាលារៀនឲ្យបានមុនគ្រូទៅសាលារៀនឲ្យបានមុនគ្រូដល់ពេលចេញលេងពួកយើងក្មេងៗកុំបងអង្គយូរលេងល្បែងកំសាន្តអារម្មណ៍បានធូរកុំបងអង្គយូរលេងឲ្យសប្បាយកុំបងអង្គយូរលេងឲ្យសប្បាយអរគុណជម្រាបលាបងប្អូនជួយ like និង Subscribe អ្នកមួយផងដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀត។ Bye bye.